ពេលនោះហើយអើគេដាក់អំណោយជារបៀបប្រមូលផ្ដុំគឺបណ្ដាឃុំបណ្ដាតែឃុំឃុំហើយថ្ងៃស្អែកអើទៅមិនអីមិនណាហកលេងឃើញមើលបាច់បាត់ហើយមិនយល់មិនយល់ទេមិនយល់ទេមិនយល់ទេមិនយល់ចាប់គេដូចជាអត់ដឹងអីខ្ញុំប្រដឹងពលីឥឡូវតើគេចាប់អីទៅចាប់ប្រគួយដូចគ្នាចាប់គេដូចប្រគួយចាប់គេដូចប្រគួយចាប់គេដូចគ្នាស្គាល់គ្នាប្រគួយស្គាល់ហើយចាប់ប្រគួយដូចគ្នាចាប់គេដូចប្រគួយចាប់ប្រគួយដូចគ្នាអត់ស្គាល់អត់ទើមមកអមុលបានច្បាស់អស់មកមើលមើលឲ្យគេមើលប្រុសឲ្យគេចាប់ឡំណាឲ្យគេដូរឲ្យមិនត្រូវតង់ឲ្យគេខុសតែគេសោចទេ
ងប្រងទៀតទៅមិនមកចាំតាយ៉ាតាយ៉ាតោះបើមួយពីរបីចាប់ពួយដូចកាចាប់ពគាចាប់ពគាណានេះណាមួយពីរចាប់ពួយដូចកាចាប់កាដូចពួយចាប់ចាប់អាគេណាអាមួយពីរបីចាប់ពួយដូចកាចាប់ពគាចាប់កាដូចពួយចាប់ពួយដូចកាចាប់កាដូចពួយចាប់ចាប់មួយដូចកាណាណាចាប់ពួយដូចកាគេនិយាយទៅមួយចេញតែឯងនិយាយអញ្ចឹងមកទៀតមកទៀត1 2 3ចាប់ប្រគួយដូចកាចាប់កាដូចប្រគួយចាប់ប្រគួយដូចកាចាប់ទីដូចកាដូចទៅទូខុសត្រូវខ្លួនឯងទៅណាព្រះនេះចាំកុយឆាក់ណាអាមែនទេ